ូនព្រមរៀបការជាមួយបងទេយល់ព្រមទៅហើយបងនឹងញ៉ាំអាហារពេលព្រឹកដ៏ឆ្ងាញ់បំផុតនៃជីវិតរបស់បងហើយអូននៅចំពោះមុខបងរាល់ព្រឹកមិនដឹងជាសុបាយយ៉ាងណាទេអូនដំណក់យកពេលព្រឹកទាំងអស់របស់បងអូនព្រមរៀបការជាមួយបងទេហឹមកាន់ពិភពលោករបស់បងបានទេបងភ្លេចអូនចាំទៅមីកំពុងព្រៀងហើយ